រាបសួរបងប្អូនខ្ញុំបាត់មិនដឹងកូនខ្ញុំរយៈពេល2ឆ្នាំ4ខែហើយព្រោះម្ដាយវាកំពុងនៅឈឺសូមបងប្អូនជួយដល់ដល់ដំណឹងនេះឲ្យកូនខ្ញុំផងគ្រប់គ្រប់លំដាប់ថ្នាក់ជាន់ខ្ពស់ញាធរតែនេះទាំងអស់សូមមេត្តាជួយខ្ញុំផងម្ដាយកំពុងឈឺរាល់ថ្ងៃវាឈ្មោះសពយានៅខេត្តកំពង់ចាមស្រុកទឹងត្រង់ឃុំព្រៃកក់ភូមិទូលពោណាធរជួយរករកកូនខ្ញុំផងនេះរូបថតវាសូមមេត្តាខ្ញុំសូមអង្វរបងប្អូនទាំងអស់គ្នាជួយផ្សព្វផ្សាយខ្ញុំផង ព័ត៌មានរស្មីនាគមាសព័ត៌មានរស្មីនាគមាសព័ត៌មានពិតគ្រប់ទីកន្លែង មានទទួលធ្វើក្បាលកម្មវិធីផ្សព្វផ្សាយពាណិជ្ជកម្មនិងត្រូវការជ្រើសរើសភ្នាក់ងារយកព័ត៌មាន25ខេត្តក្រុងផងដែរព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់ទូរស័ព្ទលេខ012 89 40 15 015 89 40 15 088 88 73 666សូមអរគុណ។